សួស្តីបងប្អូនគ្នាបាទថ្ងៃនេះនាំមេធំមកកែស្រីមកញ៉ាំសាច់គោសាច់គោអាំងបងប្អូនបាទសាច់គោប៉ុណ្ណឹងនៅលើជួញតែប៉ុណ្ណឹងទៀតបងប្អូនបាទ30000ជាង30000វ៉ាន់ជាងបងប្អូនបាទសាច់ជ្រូក3ជាន់តែ2ដុំហ្នឹងណា2ដុំហ្នឹង16000វ៉ាន់បងប្អូនបាទហើយណាមេគាត់ប៉ាវតកែស្រីគាត់ប៉ាវបាទនិយាយបានហូបទេបងថ្លៃថ្លៃចេះលោកអើយបាទរំបានគាត់មកហ្នឹងបានយើងមាត់យើងមានសំណាងដែរណាសាច់គោអានេះកុំអាំងក៏ដល់ឆ្អិនបងហ្នឹងគេសាច់គោទៅប្រហែលជាងហ្នឹង30000ជាងបងប្អូនគាត់ហើយបងប្អូនបាទតែគេឲ្យហាត់ឆាន់នឹងច្រើនបងប្អូនមានស៊ុបទៀតបងប្អូនបាទស៊ុបទៀតតែសំខាន់ថ្ងៃនេះហ្នឹងតែអែមហ្នឹងឆ្ងាញ់មាត់ហ្នឹងណាអរគុណច្រើនបងប្អូនទាំងគ្នាបាទបាយបាយ។